ម៉េចពេលដែលផ្ទុះអាវុធដំបូងហ្នឹងហើយតើរបៀបនិយាយទៅគឺហេតុការណ៍ម៉េចតាំងពីព្រឹករហូតដល់យប់ហើយវាមានហេតុការណ៍អីប្លែកមុននឹងកើតហេតុហើយពេលកើតហេតុហ្នឹងមានសកម្មភាពម៉េចខ្លះ? អង្គុយលេងនៅហ្នឹងជាមួយពួកក្មេងប៉ោយប៉ែតហ្នឹងមិត្តភក្តិវាហ្នឹងដែលវាចង់មកឃើញអញ្ចឹងយើងមិនងាយគេឲ្យចូលទេអញ្ចឹងដោយសារមានមិត្តភក្តិវាចង់មកលេងអញ្ចឹងទៅក៏ផ្ទះវានៅជ្រុងនឹងស្រេចក៏វានាំចូលទៅលេងនៅហ្នឹងក្រោយមកក៏នឹកឃើញថាបានទៅដល់ហើយក៏ទៅអង្គុយជាមួយកន្លែងកងកម្លាំងយើងដែលនៅយាមក្នុងតង់ហ្នឹងអង្គុយនិយាយលេងហ្នឹងហើយវាបាញ់ក្លប់ជាពីងប៉ាស៊ូវាព្រឹកអញ្ចឹងទៅហើយវាដើរមកវាជេរឌៀមដាមអញ្ចឹងទៅហើយយើងក៏ជើតជើតបអីជាមួយវាអញ្ចឹងទៅយើងនឹកឃើញតាំងពីដើមមកថាវាឈួតឈួតតែវាក៏ខ្វល់ខ្វាយមួយវាគឺមិនដឹងដល់លឺទៅវាក៏ទៅវិញទៅថ្ងៃតិចវាមកទៀតក៏តែលូជេរឌៀមដាមឌៀមដាមពួកគាត់និយាយឲ្យបាញ់ពេលដែលវាបកទៅផុតហើយហ្នឹងវាមកគឺប្លង់អានេះក្របជាពីងកស៊ូមកហើយកន្លែងហ្នឹងប៉ាឲ្យតង់ឲ្យស៊ូខ្មៅទៅចងចងបាំងតាកន្លែងហ្នឹងយើងតាំងពីដើមមកគឺវាបាញ់បាញ់តាកន្លែងហ្នឹងឯងអញ្ចឹងបានយកតង់ហ្នឹងទៅស៊ូខ្មៅទៅចងបាំងការពារក្របជាពីងវាហ្នឹងដល់រហូតដល់ថ្ងៃហ្នឹងគឺវាមកពីរដងវាបាញ់ក្របជាពីងពេលវាដល់ទៅកន្លែងស្ងាត់វាលួចបាញ់ក្របជាពីងមកពីរដងពេលដែលរសៀលហ្នឹងវាមកម្ដងទៀតពួកកូនក្មេងហ្នឹងក៏វាសួរអើយសាបាយនៅវាក៏មិននិយាយរយយើងវាក៏ទៅបាត់ទៅពេលវាទៅបាត់មួយផ្លេតចឹងទៅពួកកូនក្មេងហ្នឹងក៏វាគិតឃើញនេះដែលថាវាឈូសឈូសទៅណាវាចង់ដឹងតែវាឃើញតាមអី Facebook ហ្នឹងឃើញឈូសផ្ទះចាស់យើងហ្នឹងអញ្ចឹងវាចង់ដឹងក៏នាំគ្នាទៅឈួរមើលហើយផ្លូវហ្នឹងផ្លូវយើងដើរចឡើងចឡើងរហូតរាល់ថ្ងៃហ្នឹងមានតែស្អីវាក៏ទៅឈួរមើលលើផ្លូវហ្នឹងឈួរមើលលើផ្លូវហ្នឹងអញ្ចឹងយើងស្លេះតាមហ្នឹងអញ្ចឹងរឿងហ្នឹងបូកជាមួយសពអញ្ចឹងទៅនៅសពហ្នឹងអត់មានផ្ទះសម្បែងទេកាលពីមុនមកនៅគៀនប៉ាហ្នឹងសុំអីកាហ្វេសុំទឹកសុំនេះសុំនោះប៉ាឲ្យព្រោះកន្លែងប៉ាដឹងស្រាប់ថាមានអីហូបហ្នឹងជាកន្លែងរួមដល់អញ្ចឹងមួយរយៈហ្នឹងវាទៅនៅហ្នឹងទៅនៅផ្ទះតចកហ្នឹងដល់អញ្ចឹងកន្លែងផ្ទះតចកហ្នឹងពីមុនវិជាការពារនៅយាមហ្នឹងដល់ក្រោយយើងខាងស្ងប់ស្ងាត់ហើយយើងដកកម្លាំងវិជាការពារចេញតែទៅឲ្យទាហានយើងក៏នៅយាមអែបហ្នឹងដែរឆ្ងាយពីគ្នាប្រហែលជា70ម៉ែត្រហ្នឹងដល់អញ្ចឹងគ្នាក៏ហ៊ាននៅនឹងមុខហ្នឹងនៅបាយទឹកអីនៅស៊ីដាំស៊ីអីខ្លួនឯងហ្នឹងក៏ពេលខ្លះមកស៊ីជាមួយទាហានអញ្ចឹងវាមិនសូវដាំទេព័ត៌មានមកពីខាងក្នុងថាអឺពូអើយឥឡូវវាដាក់កម្លាំងមកហើយព្រៃច័ន្ទប្រហែលថៅ200នាក់វាដាក់មកការពារហើយម្ដងនេះវាមេវាដាក់បាត់តឹងរឹងហើយជាប្រវត្តិក៏ដោយរៀនក៏ដោយតែទៅទឹះតេងចំណុចណាដែលត្រូវបាញ់គឺបាញ់ហើយអញ្ចឹងវាដាក់កម្លាំងមកថ្ងៃទី11អញ្ចឹងវាបរិយាពេញព្រៃហ្នឹងហើយអញ្ចឹងពេលហ្នឹងវាអង្គុយចាំមើលឱកាសហ្នឹងជួនបានយើង3នាក់ឡើងទៅឈរមើលអញ្ចឹងទៅសរុបជាមួយអាមួយហ្នឹងបណ្ដោយគឺបាញ់ដំបងគេគឺអាមួយហ្នឹងសពហ្នឹងឯងបាញ់នឹងអឹមសីវាបាញ់អញ្ចឹងទៅដាក់មកកៃដំបងប្រហែលជា4គ្រាប់ហ្នឹងប៉ែប៉ែអញ្ចឹងទៅដាក់ទៀតអត់មានយូរអត់មាន7យូរបានក្រោយបាញ់រះដល់ចាប់កៃនឹងយូរតិចអញ្ចឹងទៅវាប្រហែលជាមួយបងហ្នឹងឯងអស់អញ្ចឹងអានេះអានៅខាងនេះហ្នឹងវាកម្រិតឆ្ងាយពីគ្នាប្រហែលជា120ម៉ែត្រជាងគោលដៅ2ហ្នឹងកម្រិតគ្នាអញ្ចឹងអានេះអា3អ្នកដែលទៅឈួរមើលនេះវាលឺសូបាញ់ឯនោះហ្នឹងវាស្មានតែបាញ់បង្អើលវាក៏នាំគ្នាមកកើតមិនស្រួលទេវាក៏នាំគ្នាដើរបកមកក្រោយដើរបកមកកន្លែងទាហានយាមវិញដែលកម្រិតឆ្ងាយគ្នាមិនឆ្ងាយពីកន្លែងទាហានយាមទេចិត្តគ្នាហ្នឹងអញ្ចឹងរឿងដើរបកមកក្រោយមកស្រាប់តែកំភ្លើងយន្តចេញពីកិច្ចការវាអានកន្លែងមួយទៀតអានោះក៏ចុចយកចុចរះយករះយកបើយើងហក់ទៅជួយគ្នាឡើងទៅគឺថាមិនឲ្យយើងងើបបានរួចអញ្ចឹងប៉ាបានតែមកឈួរមើលបានតែមកនេះហ្នឹងហើយ ឈួរមើលបាញ់ហ្មង ឈួរមើលវាបាញ់ស្អែកដូចកន្លែងផ្សែងជក់វេបបើសិនប៉ាផ្លួយមកទៀតប៉ាឈួរនៅលើខ្នល់បន្លាលួនប៉ាថាអាបេនដៃអាបុកតែមកគ្រាប់ឲ្យហើដូចស្អីប៉ានិយាយនៅតែឯងហើយបើកកម្លាំងយើងបានរត់ចូលគោលដៅអស់ប៉ូលីសរត់ចូលគោលដៅអស់ហើយប៉ាអត់ហ៊ានមកដោយសារអីតាំងពីទូរស័ព្ទតាំងពីអាយកូមតាំងពីមួកក្រោះតាំងពីរបស់របរភ្លេចនៅនឹងច្រើនណាស់ឯកសារមួយចំនួនខ្លះនៅនឹងច្រើនតែយើងបាត់អស់អញ្ចឹងបានប៉ាដេញម៉ាក់ឲ្យមកមុនហ្នឹងតែប៉ានៅតែឯងហ្នឹងគាត់រួយបារម្ភឲ្យប៉ាហ្នឹងក្រោយពីប៉ាបានប្រមូលសម្ភារៈនឹងបានមកនាំគ្នាយកសម្ភារៈនឹងមកគឺសល់គ្នា3នាក់ប៉ានៅហ្នឹងព្រោះ2នាក់ហ្នឹងប៉ាឲ្យគេចមកមុនប៉ានៅតែឯងហើយតែគាត់ថាឲ្យពូចិនមួយពិការហ្នឹងថាបើបងឯងមិនទៅខ្ញុំអត់ទៅទេនៅមួយគ្នាហើយអាមួយមិញហ្នឹងអាវានៅហ្នឹងថាដេញវាមកមុនវាអត់មកតែបើអ៊ំឯងអត់ទៅក៏ខ្ញុំអត់ទៅដែរនឹងនៅបាន3នាក់ហ្នឹងថយមកទៀតថាឃើញមួយទៀតអាសូសិតតែមនុស្សដូចគ្នានឹងសពហ្នឹងឯងដល់អញ្ចឹងវាដល់ពេលយើងដកមកបានអ្នកទាំង3ហ្នឹងមកជាមួយយើងគឺអស់មកពីមុខមកហើយហើយប៉ានៅនៅមុខហ្នឹងគោលបំណងចម្បងជាងគេមុនដំបូងហ្នឹងគឺប៉ានៅហ្នឹងដើម្បីអឺសហការគ្នាជាមួយកម្លាំងរបស់យើងមិនថាទាហានឬក៏ប៉ូលីសទេពេលដែលទៅដែលមានអាវុធដែលអាចនៅសេះសល់ឬក៏អាចថាអាវុធមួយគ្នាពីរអ្នកក៏បានដែរយើងនឹង ផ្លាស់ប្ដូរគ្នា ហ្នឹងកន្លែងមេសុំមេណាអាវុធខ្ញុំដែលថាប្រគល់ឲ្យខ្ញុំនឹងបាក់បានចុះឈ្មោះឲ្យកាន់ B40 កងកម្លាំងយើងបានចុះឈ្មោះស្ម័គ្រចិត្តកាន់នៅហើយមេក៏អត់ហ៊ានប្រគល់ទេយើងនៅឆេវឆាវមានទី1ឆេវឆាវទី2កម្លាំងដែលយើងមិនទាន់បានអប់រំឲ្យកាន់ព្រាមព្រាមទៅអាចថាពិបាកនិយាយស្ដាប់គ្នាបាក់គ្រប់គ្រងគ្នាអញ្ចឹងយើងក៏ថាតតែយើងផ្ទុះអាវុធធំដែលមេបលេងឲ្យថាផ្ទុះហើយបានមេឲ្យបើត្រឹមមកពេលនេះមេអត់ឲ្យទេ។ អញ្ចឹងវាបាញ់ចប់ពេលហ្នឹងហើយដល់ពេលយើងឡើងទៅទៀតដែល snow បាញ់5គ្រាប់យប់ហើយហ្នឹង ម៉ោង6ជាង ហ្នឹងហើយយប់ហើយយប់ហើយយប់ហើយម៉ោង6ជាងហើយយើងឡើងទៅត្រួតហេតុការណ៍ហ្នឹងដល់ទៅពេលយើងឡើងទៅហ្នឹងទៅបាញ់5គ្រាប់ហ្នឹងប៉ាកាក់ស្មានថាដែលជំនឿក្នុងចិត្តប៉ាប៉ាន់មិនសល់ខុសទេគឺវាបាញ់អាកន្លែងអាគេហៅ bunker អីគេខាងថៃគេប្រាប់ដែលមានឃើញទៅហ្នឹងគឺវាបាញ់អាកន្លែង bunker វាហ្នឹងឲ្យមានរបួសស្នាក់ស្នាមទៅ ឲ្យវាឃើញថាបាញ់ទៅ ឲ្យថាយើងបាញ់វាមុនដើម្បីវារៀបអញ្ចឹងគម្រោងវានេះវាមានផែនការវាមួយផែនមួយផែនមួយផែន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 រហូតដល់វាបានធ្វើឲ្យនឹងបញ្ចេញមិនទៀតគឺវារៀបចំអស់ហើយស្រេចហើយស្នាយោរបស់វាហើយ និយាយទៅបើវាមិនបាញ់ខ្លួនឯងមិនព្រោះពេលដែលយើងលើផ្ទុះ5គ្រាប់ហ្នឹងវាអត់មានបាញ់មកខាងយើងទេ អត់ទេអត់ ហ្នឹងហើយអញ្ចឹងបានតែ5គ្រាប់ហ្នឹងគឺវាបាញ់កន្លែងវាដើម្បីឲ្យពេលគេទៅត្រួតពិនិត្យមើលទៅគឺវាបានលេសហ្នឹងថាយើងបាញ់ទៅវាមុនតាមពិតវាបាញ់ខ្លួនឯង ហ្នឹងហើយគឺវារៀបចំស្នាយោឲ្យស្រេចរបស់វាហើយវាទៅហើយហើយវាមានគម្រោងឲ្យស្រេច ហ្នឹងហើយបងប្អូនទាំងអស់គ្នានេះគឺជាសាច់រឿងដើមហេតុដំបូងនៃការផ្ទុះអាវុធមុនផ្ទុះអាវុធតើវាមានធម្មតាបងប្អូនប្រាកដជាចង់ដឹងហើយថាមុននឹងផ្ទុះអាវុធហ្នឹងតើវាមានអីប្លែកអត់ប្រៀបដូចជាបងប្អូនធម្មតាមានបងប្អូនសាច់ញាតិគាត់អ្នកស្លាប់តែដឹងហ៎មានភ្នូលអីមុនអត់អត់អញ្ចឹងអានេះដូចគ្នាមុននឹងមានការបាញ់ហ្នឹងគឺវាមកញាស់យើងវាមកស្រែកជេរអាឡូអាឡាយើងតាំងពីព្រឹកម្កម្លេះព្រឹកតែល្ងាចដល់ម៉ោង3:55នាទីហ្នឹងទើបមានការផ្ទុះអាវុធដែលវាបាញ់មកខាងយើងហ្មងហើយវាបាញ់ហ្នឹងបាញ់មកពីគោលដៅណាបាទតែពីគោលដៅហ្នឹងគឺចិត្តគ្នាទេ ចម្ងាយពីគ្នាប្រហែលជា120ម៉ែត្រជាងឬ130 100តែក្នុង100ប៉ុណ្្នឹងហើយ ហើយជំរាបបងប្អូនកុំឲ្យយល់ច្រឡំថាយើងទៅចូលទៅដីវាមែនហ្នឹងណាគឺយើងនៅលើដីយើងគឺយើងនៅក្នុងផ្ទះ ផ្ទះយើងនៅរហូតមកហើយនឹងកន្លែងសពនៅ ហ្នឹងហើយកន្លែងផ្ទះសពដែលបានស្លាប់ហ្នឹងគឺកន្លែងគាត់នៅហ្នឹងហើយបងប្អូនបានឃើញហើយក៏មានផងបងស្រីគាត់បានទៅថតមានដាំបាយហើយមិនទាន់បានហូបមានម្ហូបអីគឺយើងនៅផ្ទះយើងធម្មតាគឺវាប្រហាបាញ់មកយើងមុនអញ្ចឹងតែម្ដងចឹងហ្នឹងហើយគឺជាដើមហេតុដំបូងដែលធ្វើឲ្យផ្ទុះអាវុធមិនមានអ្នកណាទៅប្រឆេះកំហឹងវាមិនមានអ្នកណាផ្ដើមទេគឺវានឹងឯងគឺជាអ្នករៀបចំផែនការទាំងអស់ដើម្បីចាត់ការមកយើងដើម្បីឲ្យយើងមានការតទល់តតាំងទៅវិញទៅមក ប្រជាពលរដ្ឋហើយនឹងបញ្ជាដាច់ខាតកងកម្លាំងយើងទោះស្ថានភាពបែបណាក៏ដោយមិនឲ្យតដាច់ខាតគឺស្រែកបញ្ជាអញ្ចឹងមកហាមតដាច់ខាតហើយនាំគ្នាស្បាជាមួយមេដើរតាមផ្ទះដើរចលៀសធ្វើម៉េចឲ្យចេញឲ្យអស់គឺយើងឲ្យចេញអស់សំយប់ហ្នឹងតក្បាលលុបហ្នឹងចេញឲ្យអស់សំដីតែព្រះសង្ឃក៏មិនឲ្យលោកគង់នៅដែរព្រោះយើងហានិភ័យណាស់ព្រោះពេលដែលបាញ់យើងរួចព័ត៌មានទេបបិថៃទេមកប្រាប់ប៉ាទៀតថាបងឥឡូវកម្លាំងវាទៅច្រើនណាស់កម្លាំងវាទៅច្រើនណាស់បងប្រយ័ត្ន វាគិតវាមកដាក់កម្លាំងមកថែមដោយសារវាគិតថាវាបាញ់មកប៉ុណ្្នឹងហើយខាងយើងប្រកាសជាតណាតែពេលខាងយើងអត់តវាដាក់កម្លាំងមកតែមកដល់ថ្ងៃនេះថ្ងៃទី14ខែ11 2025ឥឡូវនេះគឺម៉ោងដូចជាម៉ោង7 10ហើយបងប្អូនអញ្ចឹងសកម្មភាពនៅភូមិព្រៃច័ន្ទកន្លែងដែលខ្ញុំកំពុងថតនេះគឺនៅវត្តព្រៃច័ន្ទតែម្ដងហើយតើខ្ញុំចេញផុតពីហ្នឹងបានខ្ញុំធ្វើការផុសខ្ញុំអត់អាចផុសនៅទីនេះហ្មងទេអញ្ចឹងសកម្មភាពសភាពការឥឡូវនេះស្ងៀមស្ងាត់ល្អទេតែក៏មិនស្ងាត់ស្ងៀមដែរ នៅជាប្រចាំគឺអត់មានឲ្យឃើញអីជាច្បាស់មុននឹងចេញចង់ដើរទៅណាទៅណាមើលជួយមើលស្ដាំដើរគឺយើងក្នុងលក្ខណៈលាក់ខ្លួនអត់ឲ្យឃើញទេអញ្ចឹងដ្រូនវាហោះទាំងយប់ហោះទាំងថ្ងៃ អរគុណបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងហើយសារពីអ្នកនៅខាងមុខទៅថាបងប្អូនមិនអីទេអាចសម្រាប់បានគ្រាន់តែថាបងប្អូនដែលគាត់ចង់ជួយពីចម្ងាយអាចជួយជាថវិកាតិចតួចបានដើម្បីផ្គត់ផ្គង់បងប្អូននៅទីនេះក៏ដូចជាបងប្អូនជនភៀសសឹកចឹងទៅតែបើអ្នកដែលគាត់នៅជិតដូចនៅប៉ោយប៉ែតនៅប្រទេសមានជ័យឬមួយក៏នៅគុតប្រសតនៅកូនដំរីអីបងបងមិនបាច់ជួយជាថវិកាទេបងជួយជារបស់វិញមានជាត្រីសាច់ជាបន្លែវិញ សមរភូមិមុខនេះគឺសំខាន់គឺ ស្បៀង ធូបមុខ ទុកមកទុកមក ហ្នឹងទីដែលសំខាន់ជាងគេបំផុតគឺទឹកណាសំខាន់ជាងគេគឺទឹកហ្នឹងមកទឹកយើងហូបអត់គ្រប់គ្រាន់ទេព្រោះនេះយើងច្រើនអញ្ចឹងយើងទំបីអាការយកទឹកយើងយកមកដាក់មួកកន្លែងដែលមកដុំក្រោយមកយើងប្រាប់តាមគោលដៅបដោះគ្នាមកយកម្ដងម្ដងតិចម្ដងម្ដង អត់អីទេចាំមើលខ្វះអីគេចាំប្រាប់ខ្ញុំមកព្រោះអីបងប្អូនចូលរួមច្រើនណាស់អញ្ចឹងសង្ឃឹមថាបងប្អូននៅបន្តចូលរួមទៀតព្រោះខ្ញុំនៅទីនេះចូលមកនេះមិនមែនចូលមកបានស្រួលណាបងប្អូនដោយសារតាប៉ាគាត់កាន់នៅនេះគាត់នៅនេះផ្ទាល់អញ្ចឹងមិនអាចចូលឆ្វេងឆ្វាយបានទេតែពេលដែលខ្ញុំចូលមកគឺខ្ញុំចូលមកតែពេលយកអាហារពេលព្រឹកថ្ងៃល្ងាចតែថ្ងៃនេះពេលព្រឹកអត់បានយកឲ្យគាត់ទៀតគាត់បានថ្ងៃនេះគឺខ្ញុំត្រូវយកមកទៀតល្ងាចខ្ញុំត្រូវយកជូនពួកគាត់ទៀតព្រោះយើងអត់អាចប្រចាំគ្នាបានទេយើងត្រូវតែជួយអ្នកណាជួយអីបានគឺជួយនឹងជួយមិនតិចម្នាក់ពីនេះប្រៀបដូចជាបងប្អូនដែលឮចាស់ចាស់គាត់តែងតែនិយាយកូនណាពេលខ្លះកូន10ចិញ្ចឹមឪពុកម្ដាយអូមួយប្រចាំមួយមួយប្រចាំមួយប្រចាំមួយហ៎អីយកមកដឹងនោះយកមកដឹង តែពេលចុងក្រោយពុកម្ដាយពិបាកអញ្ចឹងសម្រាប់ខ្ញុំខ្ញុំអត់ប្រចាំទេគឺខ្ញុំសុខចិត្តឲ្យគាត់សល់ខ្ញុំអត់ឲ្យខ្វះទេសុខចិត្តឲ្យគាត់សល់អរគុណចឹងមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាសម្រាប់នឹងបាទខ្ញុំជំរាបបងប្អូនថាសម្រាប់បងប្អូនពីខាងចម្ងាយពីអ្នកភ្នំពេញបណ្ដាខេត្តផ្សេងផ្សេងក្រៅប្រទេសគាត់ចង់ចូលរួមជាថវិកាអាចចូលរួមបានព្រោះបងប្អូនកុំបារម្ភខ្ញុំនៅទីនេះគឺខ្ញុំគិតលើអាយុជីវិតឪពុកម្ដាយរបស់ខ្ញុំនិងប្រជាពលរដ្ឋនៅទីនេះថវិកាដែលបងប្អូនចូលរួមមកគឺខ្ញុំយកគេហៅថាបែងចែកទៅតាមអ្វីដែលយើងគិតថាខ្វះខាតភ្លាមភ្លាមឧទាហរណ៍ថាកំពុងខ្វះទឹកដែរគឺចាត់ការទឹកកំពុងតែខ្វះស្បៀងអីចំណុចណាឬមួយភួយមុងអីនៅកន្លែងបងប្អូនភៀសសឹកគឺ។